Abrams របស់ សហរដ្ឋ អាមេរិក ចំនួន 31 គ្រឿង បាន ទៅ ដល់ ទឹកដី អ៊ុយក្រែន ហើយ ដើម្បី ចូល រួម នៅ ក្នុង យុទ្ធនាការ វាយ លុក រំដោះ ទឹកដី ពី រុស្ស៊ី មេ ដឹកនាំ រុស្ស៊ី លោក Vladimir Putin បាន ថ្លែង នៅ ក្នុង សប្តាហ៍ នេះ ថា រុស្ស៊ី ធ្លាប់ បាន កំទេច រថក្រោះ Leopard ផលិត ដោយ អាល្លឺម៉ង់ និង កំទេច នៅ គ្រឿង សព្វាវុធ របស់ ក្រុម បញ្ចឹង ប្រទេស ជា ច្រើន នៅ លើ សមរភ រួច មក ហើយ ការបញ្ជូនអាវុធអ្វីក៏ដោយក៏គង់តែរុស្ស៊ីបាញ់កំទេចដោយគ្នាទាំងអស់នោះទេលោកម៉ាយរ៉េតធ្វើសេចក្តីរាយការណ៍រុស្សក្រោះអាប្រាំ 61 រថក្រោះអាប្រាំផលិតដោយសហរដ្ឋអាមេរិកបានដឹកមកដល់អ៊ុយក្រែនហើយមុននេះចំនួនរថក្រោះផលិតដោយសហរដ្ឋអាមេរិកនេះត្រូវគេរំពឹងថានឹងអាចមកដល់វេលាចុងឆ្នាំឬដើមឆ្នាំ 2021 ហើយការបញ្ជូនរថក្រោះអាប្រាំចំនួន 61 គ្រឿងមកដល់អ៊ុយក្រែនជាលើកដំបូងនៅថ្ងៃទី 25 កញ្ញាឆ្នាំ 2023គឺជាការដឹកជញ្ជូនមកដល់នៅមុនកាលបរិច្ឆេទកំណត់ ខណៈអ៊ុយក្រែនបានបដូរផ្តាច់យុទ្ធនាការរដូវប្រាំងមុនការឈានចូលរដូវរងាដើម្បីការរំដោះទឹកដីភាគខាងកើតដែលរុស្ស៊ីកំពុងគ្រប់គ្រងទោះជាយ៉ាងណាក៏ដោយប្រធាននាយកប្រៃអ៊ុយក្រែនលោកសេឡេនស្គីក្នុងការសរសេរតាមបណ្ដាញ ដែលលោកក្រាន់តែបញ្ជាក់ថាមានដំណឹងល្អពីរដ្ឋមន្ត្រីការពារជាតិលោកអ៊ូមីរ៉ូវនឹងថារុស្ស៊ីក្រោះអាប្រាំបានថិតក្នុងប្រទេសអ៊ុយក្រែនហើយលោកសេឡេនស្គីបញ្ជាក់ទៀតថារុស្ស៊ីក្រោះអាប្រាំអាមេរិកទាំងនេះនឹងត្រូវដាក់ប្រើប្រាស់ដើម្បីពង្រឹងកងពលតូចរបស់អ៊ុយក្រែនដែលកំពុងធ្វើយុទ្ធនាការវាយលុកនៅលើសមរភូមិ មេដឹកនាំរុស្ស៊ីលោក្លាឌីមៀពូទីនបានថ្លែងនៅមុនការមកដល់រថក្រោះអាប្រាំអាមេរិកលើកទឹកដីអ៊ុយក្រែនថាកម្លាំងរុស្ស៊ីត្រូវបានកំទេចរថក្រោះលេអូផាតផលិតដោយអាល្លឺម៉ង់និងកំទេចគ្រឿងសព្វាវុធរបស់ក្រុមបញ្ចាំប្រទេសជាច្រើននៅលើសមរភូមិរួចមកហើយការបញ្ជូនអាវុធអ្វីក៏ដោយក៏គង់តែរុស្ស៊ីបាញ់កំទេចដូចគ្នាទាំងអស់នោះទេ រថក្រោះអាប្រាំត្រូវបានសហរដ្ឋអាមេរិកធ្លាប់បានប្រើប្រាស់តាមការធ្វើសង្គ្រាមនាបណ្ដាប្រទេសមួយចំនួនឬសកលលោករួចមកហើយដូចជានៅប្រទេសអ៊ីរ៉ាក់និងអាហ្វហ្គានីស្ថានជាដើមរថក្រោះអាប្រាំនេះមានទម្ងន់របស់វាជាង 60 តោន ដែលជារថក្រោះធ្ងន់ជាងគេបង្អស់មួយប្រើប្រាស់នៅលើសមរភូមិរថក្រោះនេះត្រូវគេរាយការណ៍ថាជារថក្រោះ ដែលអាចការពារខ្លួនរបស់វាបានចំពោះអាវុធបាញ់ប្រឆាំងរថក្រោះនានារថក្រោះអាប្រាំជាប្រភេទរថក្រោះប្រើប្រាស់អាវុធ 120 មីលីម៉ែត្រដែលអាចបាញ់គោលដៅក្នុងរង្វង់ចម្ងាយ 4 គីឡូម៉ែត្រអ្វីដែលពិសេសចំពោះរថក្រោះនេះគឺម៉ាស៊ីនរបស់វាប្រើប្រាស់ប្រភេទសាំងយន្តហោះនិងល្អជាងរថក្រោះប្រភេទធម្មតាដែលប្រើប្រាស់ប្រេងម៉ាស៊ូត ត្រូវក្រុមជំនាញបាននិយាយថាមានការលំបាកនិងស្មុគស្មាញបន្តិចនិងក៏មានតម្លៃថ្លៃថែមទៀតប្រធានាធិបតីអ៊ុយក្រែនលោកសេឡេនស្គីបានថ្លែងថាកញ្ចប់ជំនួយយោធា២សហរដ្ឋអាមេរិកគឺរួមមានកំភ្លើងផ្លោងអាតិលេរីគ្រាប់កំភ្លើងផ្លោងដែលត្រូវការចាំបាច់អាវុធហៃម៉ាស់គ្រាប់រំសេវនានា មីស៊ីលសម្រាប់ប្រព័ន្ធការពារដែនអាកាសនិងប្រព័ន្ធអាវុធការពារដែនអាកាសជាបន្ថែមមកទៀតយានយន្តប្រយុទ្ធនៅលើសមរភូមិនិងអាវុធប្រភេទផ្សេងដទៃទៀតដែលនឹងត្រូវយកមកប្រើប្រាស់នៅលើសមរភូមិអ៊ុយក្រែនបានបើកយុទ្ធនាការវាយលុករដូវប្រាំងចាប់តាំងពីដើមខែមិថុនាឆ្នាំ 2023ប៉ុន្តែការវាយប្រហារមិនបានលឿនដោយតាមគម្រោងដែលបានរៀបចំឡើយ ដោយសារតែរុស្ស៊ីបានត្រៀមយុទ្ធសាស្ត្រទប់ទល់ជាច្រើនខែទុកជាមុនជាមួយនឹងការជីកលានដ្ឋានការរៀបចំសងដើម្បីដាក់អន្តរាសត្រូវនិងការពង្រាយមីនច្រើនស្អីស្ការៀបរៀងការវាយលុករបស់ទាហានអ៊ុយក្រែន
រថក្រោះ Leopard 2ផលិតដោយអាល្លឺម៉ង់រថក្រោះប្រភេទ Challenger 2ផលិតដោយអង់គ្លេសរថពេលដែកថ្មីថ្មីកំភ្លើងត្បាល់និងរ៉ុកកែតនៃជំនួយសឹកពីក្រុមប្រចាំប្រទេសត្រូវបានប្រើប្រាស់យ៉ាងពេញលេញក្នុងយុទ្ធនាការវាយបរដូវប្រាំងប៉ុន្តែទោះជាមានឧបករណ៍ទំនើបយ៉ាងណាក្តីក៏ត្រូវរុស្ស៊ីបានបាញ់បំផ្លាញនិងចាប់ជាជ័យភ័ណ្ឌយកមកដាក់តាំងបញ្ជូនចិត្តថែមទៀតអ៊ុយក្រែនបានបន្តការសុំជំនួយយោធាជាបន្ថែមនិងក្រុមប្រចាំប្រទេសបានបន្តការផ្តល់ជំនួយសឹកមកជាបន្តបន្ទាប់និងវេលាចុងក្រោយនេះទៀតរថក្រោះ Abrams របស់សហរដ្ឋអាមេរិកក៏ត្រូវបានដឹកមកដល់ជាលើកដំបូងដើម្បីជួយពង្រឹងយុទ្ធនាការវាយបរដូវប្រាំងដែលជិតនឹងឈានចូលដល់រដូវត្រជាក់នាពេលខាងមុខនេះហើយសេចក្តីរាយការណ៍បានបង្ហាញថាអ៊ុយក្រែនត្រៀមនឹងបន្តយុទ្ធនាការវាយលុករដូវរងាបន្តពីរដូវប្រាំងជាបន្តទៀតសហរដ្ឋអាមេរិកនៅជាមួយគ្នានេះបានសន្យាផ្តល់មីស៊ីលបាញ់រយៈចម្ងាយឆ្ងាយ Attackam និងយន្តហោះ F-16 ដល់អ៊ុយក្រែនថែមទៀតដើម្បីជួយជំរុញយុទ្ធនាការវាយលុករបស់អ៊ុយក្រែនក្នុងការរំដោះទឹកដីពីរុស្ស៊ីរដ្ឋាភិបាលក្រុង Washingtonនៅមិនទាន់បានប្រកាសថាតើថ្ងៃណាពិតប្រាកដដែលអ៊ុយក្រែននឹងទទួលជំនួយមីស៊ីល Attackam នេះឡើយប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានថ្លែងតាមបណ្ដាញសង្គមថាខ្ញុំសូមថ្លែងអំណរគុណចំពោះសម្ព័ន្ធមិត្តរបស់យើងដែលបានបំពេញតាមកិច្ចព្រមព្រៀងលោក Zelensky បានថ្លែងបន្តថាយើងកំពុងស្វែងរកកិច្ចសន្យាថ្មីនឹងការពង្រីកការផ្គត់ផ្គង់ភូមិសាស្ត្ររបស់យើងអ៊ុយក្រែនបានធ្វើការវាយប្រហារជាបន្តបន្ទាប់ដាក់លើគោលដៅសំខាន់ៗរបស់រុស្ស៊ីក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះរួមទាំងការវាយប្រហារដាក់ទៅលើទីស្នាក់ការកងនាវាសមុទ្រខ្មៅរបស់រុស្ស៊ីការវាយប្រហារលើកងនាវារុស្ស៊ីក្នុងសមុទ្រខ្មៅនេះត្រូវបានរុស្ស៊ីបញ្ជាក់ថាអ៊ុយក្រែនបានប្រើប្រាស់មីស៊ីលគ្រូសចំនួន10គ្រាប់និងប្រើដ្រូនសមុទ្របាញ់ដាក់លើនាវាដែលកំពុងជួសជុលនៅឯកំពង់ផែនិងវាយប្រហារកប៉ាល់នៅក្នុងសមុទ្របណ្ដាលឲ្យមានភ្លើងឆេះបំផ្លាញនាវាចម្បាំង2គ្រឿងនិងទាហានរាប់សិបនាក់បានរងរបួសការវាយប្រហារដាក់លើទីស្នាក់ការកងនាវារុស្ស៊ីក្នុងសមុទ្រខ្មៅកាលពីថ្ងៃសុក្រនោះបានបណ្ដាលឲ្យមានមនុស្សរងរបួសប្រមាណ105នាក់ក្នុងនោះមានមន្ត្រីជាន់ខ្ពស់យោធារុស្ស៊ីចំនួន34នាក់បានស្លាប់ដែលរួមមានទាំងលោកឧត្តមសេនីយ៍មេបញ្ជាការនៃកងនាវាចរសមុទ្រខ្មៅរបស់រុស្ស៊ីគឺលោក Victor Sokolov ផងដែររុស្ស៊ីនៅមិនទាន់បានបញ្ជាក់តបជំវិញការអះអាងសម្លាប់មេបញ្ជាការកងនាវាចរសមុទ្រខ្មៅរបស់ខ្លួននេះឡើយប៉ុន្តែទំហំវាយប្រហារដែលបណ្ដាលឲ្យមានមន្ត្រីយោធាជាន់ខ្ពស់របស់ខ្លួនបានបាត់បង់ជីវិតទៅនេះត្រូវគេរំពឹងថារុស្ស៊ីនឹងមិនអាចនៅស្ងៀមស្ងាត់បានឡើយមន្ត្រីទីប្រឹក្សាសន្តិសុខសេតាវិមានលោក John Kirby លោកបានចាត់ទុកការវាយប្រហាររបស់អ៊ុយក្រែនដែលបានសម្លាប់មេបញ្ជាការជាន់ខ្ពស់រុស្ស៊ីកាលពីថ្ងៃសុក្រនោះគឺជាការធ្វើឲ្យរុស្ស៊ីបាត់បង់យ៉ាងធ្ងន់ធ្ងរThat would be a significant blow, certainly to Russian naval operations in the Black Sea area. And look, John Kirby បានថ្លែងថាការវាយប្រហារសម្លាប់មេបញ្ជាការកងនាវាចរសមុទ្រខ្មៅរបស់រុស្ស៊ីគឺលោក Victor Sokolov គឺជាទំនន់ដ៏ធំមួយសង្កត់ធ្ងន់ដាក់ទៅលើរុស្ស៊ីដែលក្រុមនាវាចររុស្ស៊ីក្នុងឈូងសមុទ្រខ្មៅនោះក្នុងរយៈពេល18ខែនៃការធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនពួកគេបានធ្វើសកម្មភាពដ៏ខ្លាំងក្លាចេញពីឈូងសមុទ្រខ្មៅដោយពួកគេបានធ្វើការបាញ់ដាក់អ៊ុយក្រែនតាមកប៉ាល់នៅក្នុងសមុទ្រលោកបានបន្តថាប្រសិនបើគេអាចសម្លាប់មេបញ្ជាការកងនាវាចរសមុទ្រខ្មៅនោះឬសមាជិកជាច្រើនរបស់មេបញ្ជាការនោះវាគឺជាការប៉ះទង្គិចដ៏ធំមួយដាក់ទៅលើសមត្ថភាពរបស់រុស្ស៊ីវិញលោកបានថ្លែងថារុស្ស៊ីគង់តែនឹងដាក់ចំនួននៅមេបញ្ជាការថ្មីរបស់ខ្លួនវិញប៉ុន្តែការបាត់បង់ចំពោះមុខនាពេលនេះគឺនឹងធ្វើឲ្យប៉ះពាល់ខ្លាំងដល់ប្រតិបត្តិការរបស់ពួកគេសេចក្តីរាយការណ៍បង្ហាញថាការវាយប្រហាររបស់អ៊ុយក្រែនដែលអាចសម្លាប់បណ្ដានាយទាហានធំធំរបស់រុស្ស៊ីរួមទាំងមេបញ្ជាការបានទៀតនោះគឺដោយសារតែព័ត៌មានសម្ងាត់ដែលគេជឿថាអ៊ុយក្រែនទទួលបានពីអង្គការ NATO
និងអ៊ុយក្រែនបានរងចាំដល់មន្ត្រីយោធាជាន់ខ្ពស់ទាំងនោះជួបប្រជុំរួមគ្នាក្នុងទីបញ្ជាការដ្ឋានទ័ពជើងទឹកនៅកំពង់ផែសេវ៉ាស្ទូពលក្នុងតំបន់គ្រីមៀនោះសិនទើបបានចាត់វិធានការវាយប្រហារដាក់លើកន្លែងដែលមានកិច្ចប្រជុំនោះសេក្រារីការពីសមរភូមិរយៈពេល24ម៉ោងចុងក្រោយនេះបានឲ្យដឹងថារុស្ស៊ីបានប្រើមីស៊ីលនិង drone បាញ់ដាក់លើកំពង់ផែអូដេសាក្នុងឈូងសមុទ្រខ្មៅរបស់អ៊ុយក្រែនវិញដែលបានសម្លាប់មនុស្ស6នាក់និងបង្កការខូចខាតយ៉ាងធ្ងន់ធ្ងរដល់ហេដ្ឋារចនាសម្ព័ន្ធក្នុងកំពង់ផែអភិបាលគ្រប់គ្រងតំបន់អូដេសាគឺលោកអូឡេកគីបើលោកបានថ្លែងថាឃ្លាំងស្តុកជាច្រើនបានរងការវាយប្រហារក្នុងនោះរួមមានទាំងឃ្លាំងដែលស្តុកគ្រាប់ធញ្ញជាតិជិត1000តោនផងដែរក្នុងការវាយប្រហារតបតទៅវិញអ៊ុយក្រែនបានបាញ់មីស៊ីលដាក់លើតំបន់កំពង់ផែសេវ៉ាស្ទូពលក្នុងពេលនោះថែមទៀតប៉ុន្តែត្រូវបានប្រព័ន្ធការពារអាកាសរបស់រុស្ស៊ីបាញ់ទម្លាក់គ្រាប់មីស៊ីលនោះវិញកាលពីថ្ងៃច័ន្ទទី25កញ្ញាសេក្រារីការរបស់ CNN បានបង្ហាញថាការវាយប្រហារសងសឹករបស់រុស្ស៊ីដាក់លើកំពង់ផែអូដេសាដោយប្រើប្រាស់ទាំង drone និង missile បានធ្វើឲ្យមនុស្ស2នាក់បានស្លាប់និងសន្តាគារមួយដែលគេបានបោះបង់ចោលត្រូវបានបញ្ចំបណ្ដាលឲ្យមានការខូចខាតសេក្រារីការពីតំបន់គ្រីមៀដែលរុស្ស៊ីបានកាន់កាប់បានបញ្ជាក់ឲ្យដឹងទៀតថាក្នុងរយៈពេល24ម៉ោងចុងក្រោយនេះរុស្ស៊ីបានទប់ស្កាត់ការវាយប្រហាររបស់អ៊ុយក្រែនតាមផ្លូវអាកាសដាក់លើតំបន់គ្រីមៀនិងការវាយប្រហាររបស់អ៊ុយក្រែនដាក់លើតំបន់ព្រំដែនបែលហ្គោរ៉ាត់និងតំបន់ខឺសផងទៀតក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់ថាគេបានបាញ់ទម្លាក់ drone 11គ្រឿងរបស់អ៊ុយក្រែនក្នុងការវាយប្រហារដាក់លើតំបន់ជាប់ព្រំដែនទាំងពីរនោះក្នុងនោះរួមមាន7គ្រឿងបាញ់ទម្លាក់នៅតំបន់ព្រំដែនបែលហ្គោរ៉ាត់និង4គ្រឿងទៀតបានបាញ់ទម្លាក់នៅតំបន់ខឺសក។សង្គ្រាមអ៊ុយក្រែនបានឈានដល់579ថ្ងៃហើយគិតត្រឹមថ្ងៃអង្គារទី26កញ្ញាឆ្នាំ2023សង្គ្រាមដែលអូសបន្លាយដល់យូរមកនេះនៅមិនទាន់មានការវាយតម្លៃណាមួយថានឹងអាចប្រែប្រួលបានយ៉ាងណាទៀតឡើយ។ប៉ុន្តែការព្រួយបារម្ភរបស់ពិភពលោកគឺខ្លាចក្រែងសង្គ្រាមនេះកាន់តែរាលដាលខ្លាំងដែលនឹងអាចធ្វើឲ្យមានចំនួនដោយផ្ទាល់រវាងរុស្ស៊ីនិងអង្គការ NATO ប្រសិនបើរុស្ស៊ីនិងអង្គការ NATO បានប៉ះទង្គិចគ្នាហើយការប្រឈមមុខដាក់គ្នានោះនឹងក្លាយជាសង្គ្រាមលោកលើកទី3ដែលពិភពលោកនឹងមិនអាចជៀសរួចពីគ្រោះមហន្តរាយអាវុធនុយក្លេអ៊ែរនោះឡើយ